អាកាសយានិកបើកបរឧទ្ធម្ភេកចៈបូជាហើយឥឡូវត្រូវដឹកអតិធិធមកដល់រាជធានីភ្នំពេញដើម្បីធ្វើបុណ្យតាមប្រពៃណីពាក់ព័ន្ធជាមួយនឹងសមរបស់យោធាទាំងពីររូបដែលជាកងកម្លាំងបើកបរឧទ្ធម្ភេកចៈនិងនៅពេលនេះបានបូជានៅកន្លែងដែលធ្លាក់ឧទ្ធម្ភេកចៈនឹងធ្វើរួចរាល់ហើយក្រោយពេលធ្វើរួចរាល់ហើយនឹងដឹកពីខេត្តពោធិ៍សាត់ទៅរាជធានីភ្នំពេញចំពោះសពអាកាសយានិកដែលបានពលីនៅក្នុងឧបរវហេតុធ្លាក់ឧទ្ធម្ភេកចៈនៅចំណុចភ្នំយ៉ាវយ៉ៃនៅក្នុងស្រុកវាលវែងនៃខេត្តពោធិ៍សាត់ត្រូវបានរៀបចំបូជានៅព្រឹកថ្ងៃទី1ខែសីហាឆ្នាំ2024នៅក្បែរទីតាំងធ្លាក់ឧទ្ធម្ភេកចៈនឹងដើម្បីយកធាតុនឹងយកទៅធ្វើបុណ្យតាមប្រពៃណីនៅរាជធានីភ្នំពេញមូលហេតុនៃការបូជានៅទីតាំងខាងលើនោះគឺដោយសារតែទីតាំងខាងលើនោះជួបការលំបាកនៅក្នុងការយកសពចេញបើយោងទៅតាមការបញ្ជាក់របស់លោកនាយឧត្តមសេនីយ៍អ៊ិតសរ៉ាន់អគ្គមេបញ្ជាការរងនិងជានាយសេនាធិការចម្រុះកងយុទ្ធពលខេមរភូមិន្ទដែលដឹកនាំប្រតិបត្តិការរុករកដោយផ្ទាល់នឹងការបូជាសពនៅក្បែរទីតាំងកើតហេតុគឺមានឯកភាពពីក្រុមគ្រួសារនិងដោយសារតែស្ថានភាពអាកាសធាតុនិងក៏ដូចជាសមរបស់អាកាសយានិកទាំងពីររូបគឺមានការលំបាកនិងទាំងមានក្លិនអសោចនៅក្នុងការរៀបចំដឹកជញ្ជូនមកគ្រឹះការរាជធានីភ្នំពេញរឹតតែលំបាកថែមទៀតនោះគឺមេឃភ្លៀងជាប់គ្នាមិនងាយនឹងយកចេញឡើយហើយពពកដេដាស់បាំងជិតអ្នកដំសនីអ៊ិតសរ៉ាន់ក៏បានអះអាងដោយដឹកជញ្ជូនសពពិតជាមានការលំបាកដោយសារតែបញ្ហាភ្លៀងធ្លាក់ច្រើនហើយភូមិសាស្ត្រដែលត្រូវឆ្លងកាត់គឺមានជ្រោះជ្រងច្រឡងដងអូចោតចោតដូច្នេះនៅពេលវេលាដែលដឹកជញ្ជូននេះត្រូវការប្រើពេលរហូតដល់ពី7ទៅ8ថ្ងៃបន្ថែមពីលើនេះកម្លាំងដែលដឹកជញ្ជូនគឺមានការទ្រុឌទ្រោមខ្លាំងដូច្នេះផ្អែកទៅតាមស្ថានភាពបែបនេះដោយឯកភាពពីក្រុមគ្រួសារផងនោះគណៈបញ្ជាការរុករកនឹងក៏បានរៀបចំបូជានៅក្បែរកន្លែងកាត់ហេតុហើយយើងនឹងដឹកអតិធិធិនៅកាន់រាជធានីភ្នំពេញនៅរាត្រីយប់នេះតែម្ដងដូច្នេះហើយអ្នកឧត្តមសេនីយ៍នឹងឲ្យមានការយកនៅអតិធិធិមកកាន់រាជធានីភ្នំពេញដើម្បីធ្វើបុណ្យទៅតាមប្រពៃណីឲ្យតល់តែបាននៅក្នុងថ្ងៃទី1ខែ5ឆ្នាំ2024នេះរួចហើយតាច់ញាតបងប្អូនក៏មានការយល់ព្រមចំពោះការធ្វើរឿងនេះដែរដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like